បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញពីមុខងារតេស្តវីដេអូរបស់ Apple Watch នេះ Apple Watch ដែលទីទៀតខ្ញុំមានការតេស្ត function វាតា function វាធ្វើតេស្តហ្នឹងវាមានកម្រិតយ៉ាងដូចម្ដេចហើយវាពិបាកដែរទេការធ្វើតេស្តរបស់វាគឺមានការងាយស្រួលនេះគឺជាខ្នាតបរិសុទ្ធនិងនារីដែលយើងដឹងពីលំដាយវាគឺជា BPM ដែលខ្នាតទាំងអស់នេះគឺយើងមើលតាមទៅលើអាយុនេះគឺជួអាយុជួហើយកម្រិតខ្សោយក្រៅមជ្ឈុំមជ្ឈុំលើមជ្ឈុំល្អល្អណាស់នឹងស្ថេរអញ្ចឹងទាំងអស់នេះគឺជាតារាងតម្លៃមួយដែលយើងនឹងធ្វើការតេស្តថាតម្លៃរបស់វាដងយើងស្ថិតនៅក្នុងខ្នាតមួយណាអញ្ចឹងដើម្បីចូលទៅតេស្តវាគឺយើងចូល Apple Watch មកយើងបើកទៅរក logo រូបបេះដូងខ្ញុំដាក់សារមកខ្ញុំសិនខ្ញុំនឹងចូលទៅរកបេះដូងនេះគឺជាការតេស្តកាលពី 88 BPM មុន 7 ទីមុនខ្ញុំបានតែមិនសារហើយចាំមើលឥឡូវខ្ញុំតែមកតាវីដេអូខ្ញុំស្ថិតក្នុងកម្រិតណាពេលដែលពុកតែវានឹងលោតភ្លើងពណ៌បៃតងនេះអញ្ចឹងបងប្អូនសូមនៅស្ងៀមនៅថ្ងៃបានស្រួលហើយដោយទុកវាចោលពី30-40ខណ្ឌដើម្បីឲ្យវាតេះរកតម្លៃមធ្យមខ្ញុំកំពុងតែវាលោតតម្លៃ88តម្លៃកាន់តែតូចគឺកាន់តែល្អបៃតងល្អកាន់តែធំឡើងគឺមិនឯងខ្សោយចាប់ពី80ពីឡើងគឺបេះដូងនេះថាកម្រិតយើងលោតបេះដូងខ្សោយខ្ញុំ89អាយុរបស់ខ្ញុំគឺចន្លោះពី26រហូតដល់32ឆ្នាំនេះគឺជាអាយុរបស់ខ្ញុំចន្លោះនៅរែងនេះគឺជួរនេះគឺជួរដែលយើងកំណត់បេះដូងយើងក្នុងកម្រិតមួយណាអញ្ចឹងខ្ញុំមិញលោតតម្លៃគឺ90អញ្ចឹងជាមួយខ្ញុំតេស្តមើលតើវាលោតដល់តម្លៃប្រហែល90នេះដល់ខ្សោយចាប់ពីត្រឹម92ឡើងគឺខ្សោយ86 88 89អញ្ចឹងយើងបានតម្លៃ3ហ្នឹងគឺបេះដូងរៀងខ្សោយហើយគឺតម្លៃប៉ុណ្ណឹងអញ្ចឹង86អរគុណដែលបានមើលវីដេអូរបស់ខ្ញុំអរគុណច្រើន